រសួរបងប្អូនអរគ្នានៅថាឡៃនេះខ្ញុំកំពុងនៅណាហើយឃើញខ្ញុំកំពុងតែនៅដែរអេលីសេកាហ្វេចាំនឹងថ្ងៃទី26 27 28ខែអូសភាឆ្នាំ2023កាលមុខនេះនៅដែរអេលីសេកោះពេញមានរៀបចំកម្មវិធីពិព័រណ៍សិភៅហើយនៅក្នុងកម្មវិធីនេះផងដែរក៏មានវត្តមានរបស់គ្រឹះស្ថានហានបុកដូចនេះដែរហើយនៅក្នុងកម្មវិធីនោះគ្រឹះស្ថានហានបុកនឹងមានប្រូម៉ូសិនពិសេសដូចជាប្រូម៉ូសិនបញ្ចុះតម្លៃសិភៅហ្វ្រីហើយជាពិសេសនោះគឺប្រូម៉ូសិនសម្រាប់ Top Fan បងប្អូនអរគ្នាអញ្ចឹងក៏ផ្លេចចូលរួមទាំងអស់គ្នាណែThank you.